តើមានស្រឡាញ់មានស្អប់តើមានស្រឡាញ់ស្អប់នាំឲ្យកើតចំណែនឬក៏កំណាញ់កាលណាចំណែនកំណាញ់នាំឲ្យកើតចងពៀរនឹងគ្នាញាតិញោមមនុស្សដែលញាតិញោមលំបាកតាក់ទងគ្នាក្រោយពេលដែលបែកគ្នាគឺមនុស្សដែលញាតិញោមស្រឡាញ់អាស្រឡាញ់ខ្លាំងហ្នឹងចាំមើលតែពេលដែលក្បត់គ្នាហើយកុំថាឡើយរាប់អានជាមិត្តភក្តិធម្មតាមុខមិនចង់ជួបមែនអត់មែនអត់មនុស្សដែលពិបាកជួបមែនទែនគឺមនុស្សដែលញាតិញោមធ្លាប់ស្រឡាញ់ណាស់តែវាមិនបានមកអញណាមែនស្រឡាញ់ដោយមេត្តានេះចង់និយាយថាស្រឡាញ់ជាលោភៈស្រឡាញ់ជាអាត្មានិយមចង់បានមករបស់អញហ្នឹងស្រឡាញ់ណាស់ណាចង់បូជាអីក៏បូជាដែរណាចាំមើលតែក្បត់ណាកាប់ចោលមែនអត់ហ្នឹងហើយយើងបានជាសកទេវរាជសួរព្រះអង្គថាសត្វលោកតែងតែប្រាថ្នាមិនឲ្យមានពីវេរាអត់ចង់បានពីឯងមែនទេចង់ឲ្យរួចកម្មពីចង់កុំឲ្យមានពីប៉ុន្តែសត្វលោកនៅតែមានពីបានព្រះអង្គសម្ដែងថាធម៌ទាំងឡាយកើតពីហេតុឃើញទេពីកើតមកអំពីសេចក្តីច្រណែនហើយនឹងការកំណាញ់ហួងហែងហើយអាកំណាញ់ហួងហែងនឹងច្រណែននេះវាកើតមកពីស្រឡាញ់និងស្អប់ស្រឡាញ់និងស្អប់វាកើតមកពីសេចក្តីត្រេះរិះហើយអាសេចក្តីត្រេះរិះវាកើតមកអំពីបបញ្ញធម៌តណ្ហាទិដ្ឋិមារនេះវាសិនមានហេតុរបស់វាអញ្ចឹងយើងប្រាថ្នាអត់ឲ្យមានពីហ្មិចបើយើងគុំគេរហូតបើស្អប់នៅណាដានជើងសឹងឲ្យជោកចោលទៀតអញ្ចឹងមិនឲ្យមានពីហ្មិចហើយពីនឹងទៀតយើងឲ្យនិយមន័យមិនសូវត្រូវទេយើងច្រើនតែឲ្យទៅលើវិបាកការទទួលគ្រោះថ្នាក់អញ្ចឹងយើងហៅថាពីប្រែថាជាការចងទុកនៅក្នុងចិត្តដែលយើងអត់ប្រឡែងវានឹងជាពីឧទាហរណ៍ថាក្នុងគាថាមួយព្រះអង្គសម្ដែងថាអកោឆេមង្គនិជ័យអញ្ចឹងកុំសំទុកក្នុងចិត្តគុំទុកមែនទេអកលក្ខណៈគុំទុកនឹងហៅថាពីឃើញទេប៉ិនតែយើងតែកាលណាពីដល់តែគេមកវាយអីបានហៅថាពីដល់តែទទួលគ្រោះថ្នាក់បានយើងហៅថាពីអញ្ចឹងហើយបានយើងមិនអាចកំចាត់ពីនៅក្នុងចិត្តបានទេព្រោះយើងឲ្យនិយមន័យពីអត់ត្រូវអកោឆេមង្គអវធិមង្គអជីនិមង្គអហាសេមេយេចតាំងឧបន័យហន្តិវេរង្គទេសង្គអ្នកសម្មតិបុគ្គលណាចូលទៅចងសេចក្តីក្រោតទុកមានន័យថាចងគំនុំទុកពេលដែលយើងចងគំនុំទុកហ្នឹងហៅថាចងពីយល់ទេចងពីទុកក្នុងចិត្តរបស់យើងចងថាម៉េចនេះជេអញអញប៉ុណ្ណឹងដែរហ៊ានជេអញហ្នឹងអញលោកទេសនាល្បីប៉ុណ្ណឹងដែរហ៊ានជេអញហ្នឹងគេតែគិតអញ្ចឹងតែពិតសមតែគេជេហ្មុកហ្នឹងហ្នឹងអើហើយចងទុកនេះអាចិនិមង្គនេះឈ្នះអញរឿងហ្នឹងសមតែអញឈ្នះតែវាមកយកជេជំនះលើអញខឹងទៀតណែចងទៀតអាហាសិមេរបស់នឹងវាសំតបានអញឥឡូវវាយោបោះនឹងទៅបាត់ទៀតឃើញណាចងសេចក្តីក្រោតទុកយ៉ាងនេះវេរង្គទេសង្គអ្នកសម្មតិពីរបស់បុគ្គលនោះមិនស្ងប់ទេបានអីស្ងប់ដេកសុខដែរបើចងអញ្ចឹងហើយ
ងចឹងហើយសុខដែរអត់ទេហើយយើងមិនយល់ថាខណៈនឹងយើងកំពុងដេកនៅក្នុងភ្នក់ភ្លើងពៀយើងអត់យល់អានឹងទេគិតថាអូដល់យើងទៅស្លាប់គ្នាជាតិក្រោយបានហៅថាពៀឃើញទេយើងទៅយល់អញ្ចឹងវិញហើយដល់ព្រះអង្គសម្ដែងថាម៉េចអកោឆេមាំងអវិធីមាំងផ្ទុយមកវិញអជីនិមាំងអហាសេមេយេចតាំងនូបណៃហន្តិនូបណៃហន្តិវេរង្តេសោបសមតិលុះតែបុគ្គលណាឈប់ចងក្រោតនឹងទុកណាឈប់គិតអ្នកនេះជេរអញអ្នកនេះឈ្នះអញឈប់គិតអានឹងមកបានពីរបស់បុគ្គលនោះស្ងប់ហើយស្ងប់អង្ការស្ងប់ត្រូវមកឈប់គិតណាមានចាំទៅជាតិក្រោយណាមែនទេញាតិញោមយល់ខ្លះដែរពីនឹងនៃណាពីនៅក្នុងចិត្តរបស់យើងនៅក្នុងចិត្តតាតែនិយមន័យនឹងយើងឲ្យវាអត់ត្រូវម្ល៉េះហើយយើងអត់ព្រមកំចាត់ពីនឹងយើងទៅសុំកុំឲ្យពីវិញឧទាហរណ៍ថាអូយព្រះអង្គឲ្យកុំឲ្យខ្ញុំមានពីអីប៉ុន្តែក្នុងចិត្តនៅក្តៅកគុកសុំមិនបានយើងប្រកាត់ភ្លើងហើយយើងសុំតិចបានទេអត់បានយើងដើរផ្ទុយរហូតអញ្ចឹងបានថាអាការពិតហ្នឹងពិបាកប្រាប់មនុស្សណាដល់ពិបាកពេកចាស់ចាស់ពូនភ្នំខ្សាច់ដាច់កម្ពីត្មងទៅហើយអញ្ចឹងមានរឿងត្រឹមត្រូវឯណាញាតិញោមរឿងពូនភ្នំខ្សាច់ដាច់កម្ពីបើគិតទៅណាប្រឆាំងធម៌ប្រឆាំងធម្មជាតិណាវាមិនមែនជារឿងពិតទេឧទាហរណ៍នៅស្រុកថ្មឯថ្មធ្លាប់ឃើញចាស់ចាស់គាត់ធ្វើបុណ្យពូនភ្នំខ្សាច់អីគាត់អធិដ្ឋានហើយគាត់ថាម៉េចឲ្យយមរាជយមបាលនឹងមករាប់ក្របខ្សាច់ឲ្យអស់បើរាប់អស់មិនឲ្យយោអីអីណានោះណាតែមកថាយមបាលឯងក៏ឈួតម៉េះសុកសុកមករាប់ក្របខ្សាច់មែនអត់ឥឡូវញញឹមគិតចាណាមើលឲ្យយមបាលមានអំណាចដល់ម្លោះមកចាញ់បោករាប់ក្របខ្សាច់ហ្នឹងហើយបើឯនោះក៏រាប់ឯនោះក៏រាប់ហ្នឹងយមបាលវិលមុខងំហើយអត់កែអត់ដឹងស្មាចិត្តតែអឺអើអញ្ចឹងទៅដល់ពេលអង្គុយមែនតែនទៅបានដឹងថាអូហើយយើងធ្វើមែនអត់ខាតណាខាតពេលវេលាឃើញទេខាតពេលវេលាហើយអ្វីដែលខាតមែនតែនគឺសម្មាទិដ្ឋិយើងត្រូវបាត់បង់សម្មាទិដ្ឋិផ្លិចឯការជំរះចិត្តឲ្យស្អាតវាទៅជាពឹងរបស់អញ្ចឹងវិញឃើញទេញាតិញោមចឹងបានអ្នកដើរតាមព្រះសម្មាសម្ពុទ្ធនឹងជាអ្នកប្រព្រឹត្តស្រាលប្រព្រឹត្តស្រាលមានន័យថាមិនចាំបាច់ត្រូវការអីទេណាអាវុធសម្រាប់កំចាត់បងបាបយើងត្រូវការតែកុសលហើយកុសលមានស្អីគឺការគិតត្រូវនិយាយត្រូវធ្វើត្រូវតេសុចរិតតានោះផ្លូវដែលនាំកើតបុណ្យមាន3នឹងតាគិតត្រូវនិយាយត្រូវធ្វើត្រូវមានចាំបាច់ឲ្យយីងយងអីអត់មានចាំបាច់ឲ្យយីងយងទេអត់ទេតែយីងយងសេមសាមដូចកាលដែលព្រះមោគ្គល្លានទៅជួបអគិតតតៈអញ្ចឹងអគិតតតៈនិយាយចរចាគ្នាឲ្យដឹងថាមោគ្គល្លានក៏ជាអ្នកបួសព្រោះអគិតតតៈនឹងក៏បួសដែរហើយដែរអគិតតតៈសួរថាបើអ្នកឯងជាអ្នកបួសឯណាបរិខានអ្នកបួសពួកអ្នកបរិខានអ្នកបួសនៅក្នុងលទ្ធិដតីនឹងគេមានច្រើនណាស់ប្រដាប់ប្រដាគេមានឃ្លោកដាក់បញ្ញាគេមានខ្សែរុំបញ្ញាទុកទៀតបញ្ចូលបញ្ញាក្នុងឃ្លោកជាអញ្ចឹងទៅហើយបញ្ញាវានៅឯណាវានៅក្នុងចិត្តឯណា
ហើយស្រាប់តែគាត់ទៅយកបញ្ញាដាក់ក្នុងខ្លួនអញ្ចឹងអីមើលហើយបានព្រះសម្មាព្រះមោគ្គល្លានលោកថាអាត្មាជាអ្នកបួសមែនគ្រឿងប្រដាប់របស់អាត្មាមិនមាននៅខាងក្រៅទេគឺនៅក្នុងចិត្តទាំងអស់អាត្មាអត់មានធ្ងន់ដើម្បីស្ពាយរបស់ទាំងអស់នឹងទេស្រួលទេស្រួលហ្នឹងហើយអញ្ចឹងបានអាត្មាកាលណារំលឹកបន្តិចថាហេតុដែលនាំឲ្យមានព្រំអីអរតនានឹងដោយសារពពុទ្ធព្រះអង្គរារាជបតីហើយវាជាពុទ្ធនិយមផងកុំឲ្យឃើញថារបស់នឹងវាងាយពេកពួករបស់ខ្លះយកទៅឲ្យហ្មងជួនកាលដូចសាលារៀនអញ្ចឹងជួនកាលបើកហ្វ្រីមនុស្សជាមាន feeling មួយថាអត់ល្អដល់បងថ្លៃបានគេថាវាមានហ្នឹងអញ្ចឹងកុំឲ្យវាបានងាយពេកកន្លែងខ្លះអញ្ចឹងមែនណាអ្នកខ្លះចង់ទៅស្ដាប់ធម៌ព្រះអង្គមិនសំដែងភ្លាមទេណាព្រោះដឹងថាចុងក្រោយគង់ទៅសំដែងឯងប៉ុន្តែធ្វើឲ្យអ្នកនឹងនឹកឃើញថារបស់នេះមិនមែនបានដោយងាយឧទាហរណ៍ដូចនាងសិចពជាបតិកោតមីទៅសុំបួសសុំខ្លួនឯងម្ដងពីរដងព្រះអង្គអត់ឲ្យបួសប៉ុន្តែក្នុងពុទ្ធរបស់ម្ដងព្រះអង្គដឹងហើយថាត្រូវតែឲ្យហើយប៉ុន្តែងល់បន្តិចសិនហ៎មិនមែនងល់ទេប៉ុន្តែត្រូវកិច្ចបន្តិចសិនហ៎ហ្នឹងហើយយល់ទេហ្នឹងហើយដើម្បីឲ្យអ្នកដែលបាននឹងកុំប្រហែសថារបស់នឹងបានងាយពេកបានងាយពេករហូតដល់អនន្តនឹងចូលទៅជួយងវព្រះអង្គទៅបានព្រះអង្គព្រមទៅប៉ុន្តែព្រះអង្គគង់តែឲ្យដដែលទេអញ្ចឹងបានញាតញោមមុនថ្មអាជួងកៅមិនសូវងាយដែរហ្នឹងឯងណាកាលណាមុនទៅលេងផ្ទះឲ្យវិញចាំមកទៅតអីងាយមែនមែនទេព្រោះមុនមកទេសនាអញ្ចឹងមកអត់នៅស្រុកខ្មែរអញ្ចឹងដែរញោមខ្លះមកពីខេត្តនេះពីខេត្តនោះមុនទៅលេងផ្ទះកណានៅខេត្តនេះខេត្តនោះចាំកណាចេញសហុយឲ្យលេងហ្នឹងវាដូចមិនដឹងណាទៅវាដូចជាអត់មានអីណាបើថ្មចង់ដើរខេត្តស្រុកខ្មែរយើងបន្តិចមួយហ្នឹងដើរតែមួយអាទិត្យពីរអាទិត្យជុំអស់ហើយប៉ុន្តែបើអត់មានការអីដែលថាត្រូវសើសំដែងធំមិនដឹងទៅទៅអីផងមែនទេណាកុំអោយងាយពេកកាលណាយើងលេងគេទុកយើងលេងដែរណាហើយដល់ញាតញោមយល់ថាប្រកាន់ទេកន្លែងខ្លះគួរប្រកាន់ដែរប៉ុន្តែយើងប្រើពាក្យប្រកាន់ថាដូចជាវារឿងក្នុងរឿងមិនល្អប៉ុន្តែមនុស្សយើងគប្បីតែមានវិន័យសម្រាប់ខ្លួនឯងទៅល្អហ្នឹងណាដូចខ្មែរយើងបើកើតវប្បធម៌ខ្លះក៏ល្អដែរដូចថាកន្លែងខ្លះមើលទៅវាតឹងពេកមែនប៉ុន្តែកន្លែងខ្លះដូចឲ្យមានការស្ដីតណ្ដឹងហើយចាំរៀបការអីចឹងទៅដើម្បីឲ្យដឹងថាប្រពន្ធនឹងបានមកវាងាយប្រមាណទេអូចេះថែរសាផងយ៉ែបែករឿងនឹងស្មារតីផ្ដើមប៉ុណ្្នឹងមិននិយាយអីច្រើនទៀតទេម្ចាស់បុណ្យចង់ឲ្យស្មារតីនិយាយរឿងអីនេះខំមុនមកនឹងឥឡូវទុកឱកាសឲ្យញាតញោមវិញព្រោះនេះអាជាអ្វីដែលអាចង់និយាយពីមូលហេតុដែលមានព្រំនឹងប៉ិនតទៅទៀតចង់ញាតញោមលើកជាបញ្ហាបងឬក៏ចង់ស្ដាប់អីនឹងអាចតម្រូវបានតម្រូវមានអីអឺនេះមានសំណួរតើប្រពុទ្ធ3អង្គមុនព្រះសមណគោតមនោះ
ជាជនជាតិអ្វីអាត្មាមិនដឹងណែនឹងហើយពួកជនជាតិនឹងយើងចេះតែចែកចែកទៅទេយូរយូរមិនដឹងថាជនជាតិអីខ្លះទៀតទេតាមពិតព្រះអង្គអត់បានសួរមកសួរអីសួរនៅកំពុងតែឆ្លើយនេះជនជាតិគឺជាការកំណត់ទេតែបើនៅក្នុងភព31មនុស្សមានតែមួយឯងមនុស្សមានតែមួយមនុស្សព្រះអង្គអត់មានចែកផងទំបីតែចែកនៅក្នុងឧត្តរករទ្វីបអីអីអីក៏តែមួយទៀតតែមនុស្សដដែលពួកនៅក្នុងភពទាំង31នោះមានអបាយភូមិ4មនុស្ស1សុគតិសួគ៌6ព្រំ20ហើយមនុស្សតែមួយមានន័យថាជាសត្វដែលមាននៅក្នុងប្រភេទសត្វជានេនតកាយៈហើយនឹងនេនតសញ្ញៃជាពពួកសត្វដែលមានកាយផ្សេងគ្នាសញ្ញាផ្សេងគ្នាបដិសន្ធិផ្សេងគ្នាកាយរូបកាយអត់ដូចគ្នាហើយមានឈ្មោះតែមួយគឺមនុស្សមនុស្សនឹងគឺផ្ដោតលើវត្ថុមួយសំខាន់អង់គ្លេសហៅថាមាន thinking mind it's a kind of living beings that can cultivateTheir wisdom to the maximum level. ជាប្រភេទនៃសត្វដែលមាន thinking mind ហ្នឹងគឺជាការធម្មសញ្ញាណាគិតពិចារណារហូតទៅដល់កម្រិតខ្ពស់បំផុតហៅថាសន្សំនៅ perfection បារមីហ្នឹងរហូតដល់បានត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹងទេវតាក៏អាចធ្វើបានអបាយសត្វក៏មិនអាចធ្វើបានពួកសត្វមាន mind but not thinking mind ការរស់នៅរបស់គេសម័យពពុទ្ធគេរស់មិនរាល់ថ្ងៃនេះគេនៅអញ្ចឹងដដែលគេអត់មានការអភិវឌ្ឍទេឧទាហរណ៍ដូចសត្វចាបអញ្ចឹងវារស់មិននៅតែអញ្ចឹងមែនទេមានសត្វណាប្រែប្រួលទេរបៀបរស់របស់វាត្រីអីវារស់មិននៅតែអញ្ចឹងពោះចិត្តរបស់វាគិតត្រឹមតែជាបានអីបរិភោគអញ្ចឹងវាដឹងអាហាររបស់វាវិចេះស្រឡាញ់ញីឈ្មោលដឹងចេះខ្លាចស្លាប់ដឹងប៉ុណ្ណឹងចេះផ្លាស់ទីលំនៅពីកន្លែងមួយទៅកន្លែងមួយដើម្បីតែបដូរនៅការរស់នៅតែប៉ុណ្ណោះតែថាគិតដើម្បីឲ្យរីកចម្រើនយ៉ាងនេះយ៉ាងនោះសត្វអត់មានទេដូច្នេះឲ្យថាជាជនជាតិអីហ្នឹងពពុទ្ធអត់បានចែកឯពពុះព្រះអង្គមិនដែលដាក់ខ្លួនឯងជាជនជាតិអីបើព្រះអង្គប្រកាន់ជនជាតិមិនអាចប៉ុន្តែយើងអាចនិយាយបានដែរថាជនជាតិដើមនៅនឹងហៅឥណ្ឌាហៅអីចឹងណាហ្នឹងហើយឥណ្ឌាណាឥឡូវដល់កាលមុនមាននេប៉ាល់ណាអត់មានទេនេប៉ាល់ឥណ្ឌាទៅមិនចែកសម័យបារាំងចែកហ៎ពីមុនជាសក្តិត្រកូលអីចឹងណាគាត់ទៅចែកជាវណ្ណៈសម័យព្រះអង្គហ្នឹងមិនហៅជនជាតិទេចែកជាវណ្ណៈវណ្ណៈព្រាមវណ្ណៈក្សត្រវណ្ណៈវេស្សសត្រៈអីហ្នឹងអាហ្នឹងចែកយងប៉ិនអាវណ្ណៈហ្នឹងព្រះអង្គរំលាយចោលទៀតថានឹងការប្រកាន់របស់មនុស្សដែរឃើញទេដោយពួកព្រាហ្មណ៍យល់ថា
មានតែវណ្ណៈព្រាហ្មណ៍ទេដែលខ្ពង់ខ្ពស់ពួកគេយល់ចឹងព្រោះវណ្ណៈព្រាហ្មណ៍នឹងជាវណ្ណៈគ្រូរបស់ស្ដេចទៀតចឹងជាវណ្ណៈបរោហិតហើយគេយល់ថាមានតែព្រាហ្មណ៍ទេដែលប្រសើរអញ្ចឹងកាលនោះអត់មានចែកជាជនជាទេចែកតែវណ្ណៈវណ្ណៈព្រាហ្មណ៍នឹងគេហៅថាវណ្ណៈខ្ពង់ខ្ពស់ព្រោះវណ្ណៈព្រាហ្មណ៍កើតពីប្រអស់របស់ព្រំអហើយវណ្ណៈស្ដេចអីកើតពីទ្រូងរបស់ព្រំទៅហើយដល់ទៅវណ្ណៈទៀបទៀបកើតពីរោមជើងរបស់ព្រំហើយវណ្ណៈដែលអាចញ៉ាំងការងារឲ្យសម្រេចបានមានតែវណ្ណៈព្រាហ្មណ៍ឯងអញ្ចឹងគេយល់អញ្ចឹងអញ្ចឹងការចែកសម័យនោះគឺចែកវណ្ណៈហើយបានព្រះអង្គសម្ដែងថាបងសួរណែអញ្ចឹងនិយាយមួយម៉ាត់ណាក៏កើតពីព្រំណាម៉ាត់ណាក៏កើតពីព្រំបានព្រះអង្គថាណែអញនឹងឯងកើតពីណាកើតពីម៉ែពីព្រាហ្មណ៍ណៃហើយចុះម៉ែណែអញកើតពីណាកើតពីយាយហើយយាយណែកើតពីណាកើតយាយទួតយាយទួតណែកើតពីណាកើតតឯបានព្រះអង្គថាហេតុពួកណែនេះដែលឃើញព្រំនេះអត់បានព្រះអង្គថាខ្វាក់និយាយតាមខ្វាក់ហ្នឹងហ่ะណែចេះតែជឿកើតទៅដែរមែនទេហើយដល់ចឹងទៅបានព្រះអង្គថាឥឡូវមិននិយាយរឿងហ្នឹងទេឧបមាអញ្ចេះវិញដែលពួកអ្នកយល់ថាមានតែវណ្ណៈព្រាហ្មណ៍ទេដែលអាចញ៉ាំងកិច្ចការឲ្យសម្រេចបានតាមពិតមិនអញ្ចឹងឯងឥឡូវណែឯងមើលធម្មជាតិភ្លើងជាធម្មជាតិក្តៅដែលគេយកទៅធ្វើកិច្ចការងារដូចជាដាំបាយអីចឹងចុះភ្លើងអស់ឆេះពីអស់កគីដាំបាយឆ្អិនណាដាំបាយឆ្អិនណាចុះភ្លើងឆេះអំពីអាចគោក្រៀមឆ្អិនណាវាមិនមែនទល់តែឆេះពីអស់កគីបានដាំបាយឆ្អិននោះទេឆេះពីអាចគោក្រៀមក៏គេដាំបាយឆ្អិនដែរសំខាន់ធ្វើម៉េចឲ្យវាចេញភ្លើងនឹងមកយ៉ាងណាមិញវណ្ណៈទាំងអស់ដូចគ្នាចឹងដែរមនុស្សមិនប្រសើរដោយវណ្ណៈទេតែមនុស្សប្រសើរដោយអំពើល្អណាចេញពីវណ្ណៈបែបណាក៏ដោយសត្វសៅម៉ងព្រោះចិត្តសៅម៉ងសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធតែបើយើងសិក្សាអំពីអំបោយើងចេះតែចែកមកជនជាតិដើមស្អីអាត្មាវាក៏មិនសូវដឹងដែរហើយដូចយើងរាល់ថ្ងៃយើងចែកជាសៀមចែកជាយួនប៉ិនដើមនោះណាមកពីចិនទាំងអស់ហ្នឹងមែនអត់ទៅតៃវ៉ាន់ទៅឯណាទៅអីដើមស្អីចិនទាំងអស់ហ្នឹងអញ្ចឹងថ្ងៃក្រោយគេនឹងចាត់ជាជនជាតិនេះជនជាតិនោះជនជាតិក្រន្តែជាការសន្និមត់ហើយព្រះសម្មាសម្ពុទ្ធពេលព្រះអង្គត្រាស់ដឹងឡើងពាក្យថាជនជាតិនិងវណ្ណៈអត់មានន័យសម្រាប់ព្រះអង្គទេមានន័យសម្រាប់ព្រះអង្គតែអំពើល្អតែប៉ុណ្ណោះហើយធម៌ព្រះអង្គគឺសម្រាប់សត្វលោកគឺសម្រាប់មនុស្សទេវតាឃើញទេនៅជនជាតិណាក៏ដោយដូចជាថ្នាំអញ្ចឹងថ្នាំផលិតនៅអូស្ត្រាលីមិនមែនសម្រាប់លេបតែអូស្ត្រាលីទេមនុស្សនៅឯណាក៏នៅក្នុងទស្សនៈរបស់ដុកទ័រថ្នាំពេទ្យមិនមែនសម្រាប់ជនជាតិទេមែនទេហ្នឹងហើយនៅក្នុងទស្សនៈរបស់ដុកទ័រដែលផលិតថ្នាំដែលព្យាបាលអត់មានជនជាតិទេមេរោគវាអត់មានជនជាតិទេមេរោគអេតជនជាតិអីហ្នឹងគ្រុនចាញ់ជនជាតិអី
តាមពិតឈាមយើងអត់មានជនជាតិចិនយួនខ្មែរអីគ្មានទេកັບចាំដាក់មកកឆៃម្នាក់មើលជនជាតិអីវាអត់មានអីទេកើតពីការប្រកាន់តែប៉ុណ្ណោះហើយតើព្រះអរិយមេត្រីជាជនជាតិអីហើយមុំរាប់ពាន់រាប់ម៉ឺនឆ្នាំទៅទៀតគេដូរជនជាតិទៅទៀតតាមមិនដឹងទៅប្រទេសដូរអ្នកគ្រប់គ្រងគេដូរជាតិសាសទៅទៀតទៅធ្វើមិនដឹងទេដោយយៈអាត្មានឹងជាថាខ្លួនឯងខ្មែរអញ្ចឹងទេប៉ិនបើសួរពីដើមមកមិនដឹងស្អីទេណោះណាកងទួតកងលួតនិយាយខ្មែរមិនច្បាស់ប៉ុណ្ណឹងហ្នឹងហើយប៉ិនកងម៉ាអីចិនក៏ចិនដែរប៉ិនអាត្មាខ្មែរធ្វើម៉េចអត់ចេះចិនហ្នឹងចេះតែអូឯងនេះឯងទិញទួចអញ្ចឹងហ្នឹងហើយហ្នឹងហើយអាត្មាបើនិយាយឆ្លើយមែនទេណាថាមិនដឹងតែមកទេព្រោះអពន់ឆ្នាំទៅមុខទៀតណាទៅដឹងហ្នឹងចឹងបងអឺមិញមានសំណួរអីបងបាទសួរដាក់ហ្នឹងមកបានលឺណាអឺសួរថាបើកូនខឹងម៉ែបាទហើយបើម៉ែខឹងកូនបាទម៉ែបាបអត់យើងសិក្សាពីធម្មជាតិចិត្តអត់មានម៉ែមានកូនទេម៉ែកូនគ្រាន់តែសន្មតទេឥឡូវអាត្មាគាត់ណាឧទាហរណ៍ថាដុំដែកក្តៅដុំដែកក្តៅមួយដុំហ្នឹងណាពេលកូនខឹងម៉ែកូនសវ៉ាទៅចាប់ដុំដែកក្តៅហ្នឹងចង់គប់ម៉ែកូននឹងលេអីហើយដល់ម៉ែខឹងវិញទៅចាប់ដៃក្តៅនឹងដែរចង់គប់កូនម៉ែលេអីខឹងស្មើគ្នាទេនឹងហើយវាអត់មានអីលើសគ្នាទេតែខឹងខ្លាំងពិបាកចិត្តខ្លាំងហើយសេចក្តីទុក្ខរបស់វាទោសរបស់វាកុំចាំទៅដេកក្នុងនរកឯណាមើលតែពេលខឹងហ្នឹងសោកអត់សោកអត់នឹងឯងថាបាបឲ្យវិបាកជាទុកហ្នឹងគឺឲ្យតាំងពីឥឡូវហ្នឹងដែរខឹងកូននេះហិដេកស្រួលដែរអត់ហ្នឹងបាបឲ្យផលនឹងបច្ចុប្បន្នហ្នឹងឯងហ្នឹងហើយអញ្ចឹងធម្មជាតិបាបហ្នឹងក៏អត់មានជនជាតិដែរអញ្ចឹងបានជាពេលសំដែងជាធោសុតព្រះអង្គអត់មានសំដែងម៉ែកូនឪម៉ែអីអត់ទេកុសលាធម្មាអកុសលាធម្មាឃើញទេអព្យាកតាធម្មាពួកធัวជាកុសលពួកធัวជាអកុសលពួកធัวជាអព្យាក្រិតអញ្ចឹងវាកើតនៅណាកើតទៅដូចភ្លើងអញ្ចឹងវាឆេះនៅណាឆេះភ្លើងឆេះនៅណាក៏ក្តៅដែរមិនមែនឆេះក្នុងផ្ទះបានក្តៅទៅឆេះនៅវត្តឡើងក្តៅមែនអត់ហ្នឹងហើយប៉ុន្តែគ្រាន់ថាពេលណាដែលកូនប្រមាថឪពុកម្ដាយអីទៅវាបន្ថែមសេចក្តីប្រមាថវាខុសគ្នាទាំងហ្នឹងវាទោសវាធ្ងន់ស្រាលជាងគ្នាណាបើកូនបើម្ដាយខឹងកូនវាក្នុងន័យអប់រំឯជួនកាលចង់ឲ្យកូនល្អអញ្ចេះចង់ឲ្យកូនល្អអញ្ចោះប៉ុន្តែដល់ឲ្យកូនស្រែកជេរម៉ែទៅវាបន្ថែមសេចក្តីប្រមាថវាមិនមែនទៅចង់កែម៉ែឬខឹងបចោម៉ែតែម្ដងទៅអាហ្នឹងវាទោសទៅតាមកម្លាំងនៃការប្រមាថតែប៉ុណ្ណោះយល់ទេនឹងប្រមាទខ្លាំងទោសខ្លាំងប្រមាទតិចទោសតិចដែលថាអត់ទោសគ្មានទេ
ណាតើខឹងដុតចិត្តអីទោសៈនឹងមានលក្ខណៈដុតនៅទីអាស្រ័យរបស់ខ្លួនឯងដុតចិត្តនឹងតែហ្មងណាក្តៅចិត្តនឹងហ្មងអានឹងគេហៅថាធ្លាក់នរកទាំងរស់ហើយញាតិញោមកុំចាំស្លាប់ចាំធ្លាក់នរកណាធ្លាក់នរកពេលខឹងខ្លាំងហ្នឹងណាហ្នឹងហើយឈួតពេលខឹងខ្លាំងហ្នឹងដែរមែនអត់មនុស្សអត់ខឹងមុខល្អណាអាមើមើមុខស្រស់ណាញឹមហើយទៅពេលខឹងខ្លាំងមើមុខមិនបានដូចមនុស្សម្នាក់ទៀតអញ្ចឹងអញ្ចឹងបានយើងឈួតពេលអីហ្នឹងពាក្យឈួតពេលអីទល់ឲ្យមនុស្សចូលពេទ្យហ្មងបានហៅឈួតព្រះអង្គសម្ដែងថាឈួតមាន8ចាំមកហើយឈួតមាន8មានកោធម្មតកោនឹង1ឈួតព្រោះតោសៈដុតយើងមើលមើលមនុស្សពេលខំល្អូដល់ល្អូម្នាក់ឯងល្អូជាងការបោកចានបោកឆ្នាំងព្រិះព្រុះមែនទេធ្លាប់ហ្នឹងហើយអីហ្នឹងហើយចុះជាងការមនុស្សមនុស្សដែលមានកុសលចិត្តកើតមនុស្សនឹងផ្ដល់សេចក្តីសុខឲ្យគេនិយាយទៅគេធ្វើឲ្យគេបានសេចក្តីសុខហ្នឹងហើយតែកាលណាអាព្យាបាទកើតក្នុងចិត្តឯងមិនបាច់ទេជាមួយពុកវាជាមួយអីនឹងធ្វើឌឺរហូតហ្នឹងកូនក៏ដោយម៉ែក៏ដោយជួនកាលប្រើកូនមិនបានចាប់ដើមខឹងដូចតែពឹងកូនកោខ្យល់អីចឹងណាចាំមើលចិត្តដល់បើអត់បានគាត់ដឹកមួម៉ៅណាមួម៉ៅពឹងវាមិនបានដល់ចឹងទៅលើកក្រោយឈឺគាត់មិនពឹងគាត់កាន់ប្រដាប់សេនោះក៏ទៅពឹងគេណាប៉ិនដើរឲ្យកូនខូចព្រុះព្រុះព្រុះទៅចិត្តនឹងក្តៅហ่ะយល់ទេអញ្ចឹងបានព្រះអង្គឲ្យយើងតាមដានចិត្តខ្លួនឯងគ្មានអ្នកណាដឹងជាងខ្លួនឯងទេហើយកន្លែងខ្លះយើងច្រឡំញាតិញោមដូចចម្រៀងសិនស៊ីសមុទ្រថាទឹកភ្នែកម៉ែអ៊ូជ្រុះជ្រូវល្វឹងល្វើយហែលពំរួយឡើយអីគិតទៅនាងឲ្យកុំបីបំពេញណាតោះដល់យើងមាន concept មួយថាឲ្យតម៉ែឪសម្រាប់ទឹកភ្នែកកូនបាប No not like that បើសិនជាក្រាន់តែឪពុកម្ដាយសម្រាប់ទឹកភ្នែកកូនបាបអញ្ចឹងពពុតបាបមុនគេមែនទេតាំងពីព្រះអង្គកើតជាទេមយៈម្ដាយយំបន្តិចទេណាកាលនឹងអត់និយាយអត់អីឪពុកថាយកទៅស្លាប់អីនោះម្ដាយមិនយំព្រោះចេតនារបស់លោកនឹងចង់ឲ្យម៉ែយំហ៎អត់ទេមិនថាឲ្យតែឪពុកម្ដាយស្រក់ទឹកភ្នែកដោយសារយើងសតិបាបនោះវាទាល់តែមានចេតនាបាញ់ឈឺមានចេតនាធ្វើឲ្យគាត់ពិបាកអានឹងបានជាទោសនៅក្នុងចេតនាអញ្ចឹងមិនបាបបុណ្យគឺនៅលើចេតនាបំណង intention ណាបំណងយើងឲ្យទៅជាយ៉ាងណាអញ្ចឹងបានថាសត្វក៏ដោយយើងដើរជន់ក៏ដោយបើអត់ចេតនាមានបាបអីហើយបើសិនតែឲ្យតែសត្វស្លាប់ដោយសារយើងសិតតែបាបបើកឡានមកស្ដាប់ធំនឹងកិនសម្អោចអស់ម៉ាននោះនោះបាបងាប់ហើយមែនទេយើងមើលមិនឃើញណាប៉ុន្តែចេតនារបស់យើងបើកឡានលើផ្លូវដូចសាមណេរលោកកាប់ដីបានជួនកាលកាប់ទៅត្រូវចលែនត្រូវអីលោកកាប់ដីវាមិនមែនកាប់ចលែនទេគឺនៅលើចេតនាទាល់តែមានចេតនាហើយបើគិតថាឲ្យតែមានសត្វស្លាប់យើងសិតតែបាបសូម្បីតែសត្វនឹងស្លាប់ដោយសារយើងក៏ដោយប៉ុន្តែវាអត់ចេតនាធ្វើម៉េចអ
ប៉ិនបើច្បាប់វាមិនដឹងឧទាហរណ៍យើងបើកឡានអញ្ចឹងស្រាប់តឡានយើងវាដាច់ចកោតទៅបុកគេទៅគិតជាបាបវាអត់មានបាបអីទេអានោះយើងឯណាទៅចង់អញ្ចឹងពេលឡានដាច់ចកោតទៅយើងភ័យសឹងអីហើយមែនទេណាមិនចង់ទេប៉ិនបើច្បាប់អាហ្នឹងបុកគេទៅហើយអាហ្នឹងមិនដឹងទេណាអញ្ចឹងធម្មជាតិខឹងគ្មានម៉ែគ្មានឪគ្មានសត្វគ្មាននរៈគ្មានទេវតាកើតនៅក្នុងបុគ្គលណាគឺជាអកុសលចិត្តអញ្ចឹងបាននៅពេលដែលសំដែងអំពីសេចក្តីខឹងក្រោធហ្នឹងចិត្តហ្នឹងមានតែពីរដួងឯងសត្វមកពិភពលោកហ្នឹងចិត្តហ្នឹងមានតែពីរប្រភេទអាចិត្តខឹងហ្នឹងទី1ខឹងដោយគេញុះឲ្យខឹងទី2ខឹងដោយខ្លួនឯងហ្មងអាហ្នឹងហៅថាសសង្ខារិកៈនិងអសង្ខារិកៈព្រោះរឿងខ្លះយើងអត់ចង់ខឹងទេណាមែននេះឧទាហរណ៍ថាដូចប្រពន្ធថាមកញាច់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 ប៉ណ្ណោះក៏ទ្រាំបានអីដល់មានមិត្តភក្តិងាប់ហ่าអញ្ញាញ់ទាត់ធ្លាក់ដីដល់គេបញ្ជួសចឹងទៅខឹងមែនហ្មងហ្នឹងហើយអញ្ចឹងចិត្តខ្លះខឹងកើតមកមានកម្លាំងដោយខ្លួនឯងខ្លះទៀតដល់គេញុះទៅបានខឹងអញ្ចឹងធម្មជាតិខឹងហ្នឹងអត់មានម៉ែអត់មានឪអត់មានមនុស្សអត់មានទេវតាទេគឺអកុសលធម្មាណាគឺជាធោអកុសលនៅក្នុងឆ្កែពេលឆ្កែវាព្រុសវាខឹងដែរតាគណៈនឹងចិត្តវាតោសៈដែរអញ្ចឹងវាកើតកន្លែងណាក៏ដោយធម្មជាតិវាយ៉ាងម៉េចនៅតែយ៉ាងហ្នឹងឆេះខ្លាំងក្តៅខ្លាំងឆេះតិចក្តៅតិចយើងប្រៀបបានតែប៉ុណ្្នឹងឯងជាមួយម៉ែហើយអង្គូននឹងដូចគ្នាអញ្ចឹងចាំដូចជាតិខ្លះនោះព្រះអង្គជាពុទ្ធិស័តនោះហើយម្ដាយចង់អីមានចេតនាសម្លាប់កូនអីនោះថាបាបនឹងកើតនៅក្នុងចិត្តណាក៏ដោយឆេះខ្លាំងក្តៅខ្លាំងឆេះតិចក្តៅតិចអញ្ចឹងបើម៉ែខឹងកូនខ្លាំងរហូតដល់ចង់សម្លាប់កូនខ្លាំងអើម៉ែនឹងក៏បាបតាមនឹងអញ្ចឹងទៅមិនអញ្ចឹងកុំអាងតែម៉ែជេរគេរហូតនោះណាយល់ទេយល់ទេនឹងហើយធម្មជាតិនឹងគឺជាធម្មជាតិដូចជាអង្គត្រៀនថ្នាំពុលអញ្ចឹងថ្នាំពុលនឹងទោះបីយើងដាក់នៅក្នុងទឹកសាមញ្ញក៏ផឹកទៅពុលយកទៅដាក់ក្នុងបង្អែមក៏ផឹកទៅពុលព្រោះធម្មជាតិវាយ៉ាងម៉េចនៅតែអញ្ចឹងចិត្តខឹងដូចគ្នាខឹងនៅក្នុងបណ្ដាយខឹងនៅក្នុងកូនខឹងខ្លាំងទោសខ្លាំងខឹងតិចទោសតិចចោលអីទៀតមានអីទៀតទេនឹងសួរតែម៉េចនឹងស្លាប់គេទៅហើយនឹងអ្នកឆាន់អ្នកហូបរឿងហ្នឹងវានៅតែជាបញ្ហាណាមកទៅណាក៏កើតបញ្ហាហ្នឹងដែរអញ្ចឹងហើយបានជាមានការយល់ថាបើយើងមិនហូបគេមិនស្លាប់ទេណាបញ្ហាហ្នឹងវានៅតែអញ្ចឹងចេះតែគិតថាអ្នកហូបហ្នឹងក៏ជាមូលហេតុមួយវាអាចជាមូលហេតុដែរបើសិនបើអ្នកហូបហ្នឹងពេញចិត្តនឹងការស្លាប់ណាពេញចិត្តនឹងការសម្លាប់ប៉ុន្តែមិនមែនរាល់ការហូបសុទ្ធតែចូលរួមចំណែករឿងហ្នឹងទេដើម្បីឲ្យយល់រឿងហ្នឹងអាត្មាលើកឧទាហរណ៍ដូចជាខោអាវយើង
យើងយើងនឹកឃើញតែរឿងសម្លាប់ហើយហូបមួយឯងប៉ុន្តែសត្វដែលស្លាប់ដើម្បីយើងច្រើនមុខលើសពីការសម្លាប់ធ្វើមហូបឧទាហរណ៍ថាយើងមិនហូបសាច់ទេយើងហូបបន្លែប៉ុន្តែមុននឹងបានបន្លែសត្វស្លាប់អស់ប្រមាណឥឡូវយើងគិតមើលភ្ជួរដីតែចាប់ដាំដើម្បីបានបន្លែចាប់ដាំភ្ជួរដីតែភ្ជួរដីងាប់ច្រើនបើយើងមិនទៅភ្ជួរក៏វាអត់ងាប់ដែរឃើញឃើញចាប់ដាំស្លាប់ហ៎អពេលវាដុះមកអត់បាញ់ថ្នាំសម្លាប់សត្វល្អិតបន្លែហ្នឹងអត់ល្អទេឃើញទេគំគិតថាយើងអត់ហូបសាច់យើងហូបបន្លែអត់មានសត្វងាប់មែនខោអាវយើងដោយច្រើនធ្វើពីសូត្រតង្កូវនាងមែនអត់មែនអត់គ្រាន់តែអត់ហូបសាច់ប៉ុន្តែនេះគ្រាន់តែជីវអាត្មានេះក៏ងាប់សាច់សត្វដែរណាធ្វើពីសូត្រអត់ទុកកាត់ពីជាមលើតងាលគ្នាអស់ឧទាហរណ៍អញ្ចឹងកាត់ហើយគេយកទៅធ្វើម្ហូបទៀតអស់ហាអស់ហារោមវានោះណែអញ្ចឹងបើនិយាយពីសត្វដែលស្លាប់ព្រោះហេតុតែយើងច្រើនណាស់ប៉ុន្តែដែលចូលរួមបាបនៅក្នុងរឿងហ្នឹងគឺទាល់តែមានចេតនាពេញចិត្តណាស់ពេញចិត្តជាមួយនឹងអំពើហ្នឹងឧទាហរណ៍ថាអឺយើងបានសាច់អីមកនឹងយើងសប្បាយចិត្តនឹងការបរិភោគនឹងហើយទៀមទាឲ្យគេរស់អាសាច់នឹងទៀតទៀមទាឲ្យគេសម្លាប់សត្វនឹងដើម្បីខ្លួនទៀតអាហ្នឹងវាមានទោសតាមនឹងអាត្មាលើកជារឿងមួយព្រះសម្មាសម្ពុទ្ធនឹងឯងថ្ងៃមួយព្រាមល្បីថាពុទ្ធបានត្រាស់ហើយថ្ងៃហ្នឹងព្រះអង្គអត់ទៅបណ្ឌបាទេហើយស្រាប់តែគេយកសាច់អាំងសត្វស្លាប់សាច់អាំងហ្នឹងមកប្រគេនព្រះអង្គប៉ុន្តែមុននឹងគេប្រគេនហ្នឹងព្រាហ្មណ៍ហ្នឹងសួរព្រះអង្គថាបើពិតព្រះអង្គដូចចម្រើនតើព្រះអង្គនៅបរិភោគរបស់មានក្លិនឆ្អាបអត់អញ្ចឹងអារបស់ក្លិនឆ្អាបរបស់គាត់សំដៅត្រីនិងសាច់ព្រះអង្គថាតថាគតឈប់បរិភោគរបស់មានក្លិនឆ្អាបតាំងពីថ្ងៃដែលតថាគតត្រាស់ដឹងមកម្លេះអូគាត់សប្បាយចិត្តគាត់អូព្រះអង្គត្រាស់ដឹងមែនណាហើយស្រាប់តែពេលហ្នឹងគេយកសាច់អាំងហ្នឹងយកមកប្រគេនព្រះអង្គទទួលដល់តែទទួលព្រាហ្មណ៍ហ្នឹងគិតទៀតបើព្រះអង្គត្រាស់ដឹងមែនព្រះអង្គអត់ឆាន់ទេតែព្រះអង្គឆាន់ព្រះអង្គនិយាយកុហកព្រះអង្គឆាន់ហើយឆាន់ធំដឹងតែឆាន់ហ្នឹងព្រាហ្មណ៍ហ្នឹងក៏គិតអីចុះមិញថាមិនឆាន់ឥឡូវឆាន់ល្មិចយោហើយបែនក៏គិតថាប៉ិនប្រពន្ធមិនដែរនិយាយកុហកឯងក៏ទុកចិត្តយ៉ាងណេះថាប្រពន្ធមិនដែរនិយាយកុហកប្រហែលជាពាក្យហ្នឹងវាមានន័យអីឯងដល់ព្រះអង្គឆាន់ហើយបានចរចាគ្នាបបពិតប្រកោដំដល់ចម្រើនមុននេះខ្ញុំព្រះអង្គសួរព្រះអង្គថាតើព្រះអង្គឆាន់របស់មានក្លិនឆ្អាបអត់ព្រះអង្គឆ្លើយថាអត់ទេប៉ុន្តែមិញឃើញច្បាស់ណាស់ឆាន់មុខខ្ញុំព្រះអង្គត្មងបានព្រះអង្គថាមិននៀលព្រាមតថាគតមិនបានហៅត្រីនិងសាច់ជារបស់មានក្លិនឆ្អាបទេបាបពធក្នុងចិត្តចណែននិន្ទាការចងអាឃាតព្យាបាទមើលងាយនោះឯងជាក្លិនឆ្អាបដែលតថាគតឈប់បរិភោគវាហើយធរៀងហាឲ្យភ្លឺចាំងចែងអើយ
ងស្មៃដោយសែងព្រះសូរ្យាញាងជន់លោកៃគ្រប់អាត្មារួចផុតអន្ធការវជេព្រះធររាំងឲ្យបំភ្លឺលោក